សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកអត្ថបទមួយពីក្នុងសៀវភៅកូនសោអ្នកមានយកមកចែករំលែកជូនមិត្តនារីឲ្យគាត់បានយល់ដឹងនៅពេលដែលគាត់មានស្វាមីហើយគាត់គួរតែធ្វើបែបណាពេលដែលខ្ញុំបានអានអត្ថបទនេះខ្ញុំគិតថាវាល្អសម្រាប់មនុស្សស្រីទាំងអស់គ្នាដែលគាត់មានស្វាមីរួចហើយចឹងខ្ញុំចង់ចែករំលែកជូនអ្នកទាំងអស់គ្នាបានស្ដាប់បានយល់ដឹងដោយអ្វីដែលខ្ញុំបានអាននៅក្នុងសៀវភៅនេះដែរអូខេឥឡូវខ្ញុំចាប់ផ្ដើមអានអត្ថបទជូនអ្នកទាំងអស់គ្នាស្ដាប់តែម្ដងខ្ញុំសូមផ្ដល់ការណែនាំសម្រាប់ជាប្រយោជន៍របស់ភរិយាបន្តិចប្រការណែនាំនេះបើបានទទួលការយកចិត្តទុកដាក់និងបានធ្វើតាមវាអាចជាការផ្លាស់ប្ដូរពីភាពទីទ័លក្រនិងភាពអពមង្គលពេញមួយជីវិតខ្លាចជាភាពមានបានស្ដូចស្ដំថ្កុំថ្កើងរុងរឿងអស់មួយជីវិតបានភរិយាមានឥទ្ធិពលចំពោះស្វាមីរបស់ខ្លួនច្រើនជាងអ្នកដទៃហើយនឹងមានឥទ្ធិពលលើសពីនេះទៅទៀតបើនាងចេះធ្វើឲ្យសម្ព័ន្ធភាពជាមួយស្វាមីរបស់នាងកើតជាប្រយោជន៍ច្រើនបំផុតនោះគេជ្រើសរើសរៀបការជាមួយនាងជាជាងការទៅរៀបការជាមួយនារីដទៃទាំងពួងដែលពួកគេស្គាល់ស្និទ្ធស្នាលនេះមានន័យថានាងបានទទួលក្តីស្រឡាញ់នឹងភាពជឿជាក់ពីគេរួចទៅហើយក្តីស្រឡាញ់មានអំណាចជំរុញចិត្តលើសគេនៅក្នុងបណ្ដាធម្មពលជំរុញចិត្តគ្រឹះទាំង9ប្រការនៃការសាងកម្លាំងជំរុញឲ្យកើតមានទង្វើទាំងឡាយរបស់មនុស្សតាមរយៈអារម្មណ៍នៃក្តីស្រឡាញ់ភរិយាអាចបញ្ជូនស្វាមីរបស់នាងឲ្យទៅធ្វើការដោយស្មារតីសម្រេចជោគជ័យគ្មានថ្ងៃត្រូវបរាជ័យឡើយតែចូលចងចាំថាការរញ៉េរញ៉ៃការប្រចែប្រចណ្ឌការចាប់កំហុសនិងការមិនយកចិត្តទុកដាក់នោះមិនបានបង្កើតអារម្មណ៍នៃក្តីស្រឡាញ់ទេតែវាបែរជាសម្លាប់អារម្មណ៍នោះទៅវិញបើភរិយាជានារីមានបញ្ញានាងនឹងត្រៀមរៀបចំឲ្យមានពេលវេលាជាប្រចាំនៃស្មារតីរួមជាមួយស្វាមីរបស់នាងក្នុងថ្ងៃនីមួយនីមួយគឺជាអំឡុងពេលដែលពួកគេផ្ដោតការយកចិត្តទុកដាក់រួមគ្នាការពិភាក្សាជាមួយគ្នាជាលំអិតក្នុងស្មារតីនៃការយល់ចិត្តនិងការស្រឡាញ់ពេលវេលាដ៏ស័ក្តិសមបំផុតសម្រាប់ពិភាក្សាស្មារតីរួមនេះគឺនៅក្រោយទទួលទានអាហារពេលព្រឹកនិងមុនពេលចូលគេងពេលទទួលទានអាហារគ្រប់ពេលវាគួរតែជាអំឡុងពេលនៃការដោះដូរគំនិតយោបល់រវាងស្វាមីភរិយាពួកគេមិនគួរធ្វើអ្វីវាឲ្យទៅជាអំឡុងពេលនៃការសាកសួរដេញដោលនិងការចាប់កំហុសឡើយតែគួរតែជាការផ្លាស់ប្ដូរឲ្យខ្លាចជាពេលនៃការគោរពក្នុងក្រុមគ្រួសារដែលមានតែភាពរីករាយនិងការពិភាក្សាក្នុងបរិបទដ៏សែនរីករាយក្នុងការចាប់អារម្មណ៍រួមគ្នារបស់ស្វាមីនិងភរិយាមានសម្ព័ន្ធភាពក្នុងក្រុមគ្រួសារជាច្រើនបានបែកបាក់នៅក្នុងម៉ោងទទួលទានអាហារនេះច្រើនជាងម៉ោងពេលវេលាណាទាំងអស់ព្រោះវាជាអំឡុងពេលដែលពួកគេខំប្រឹងប្រែងចាប់ការទៅលើការខ្វែងគំនិតគ្នាក្នុងគ្រួសារឬក្នុងការដាក់វិន័យកូនកូនមានពំនោរថាពោះរបស់មនុស្សជាដំណើរឆ្ពោះទៅកាន់បេះដូងរបស់គេដូច្នេះក្នុងម៉ោងទទួលទានអាហារវាគួរតែជាឱកាសដែលល្អបំផុតសម្រាប់ភរិយាក្នុងការចូលទៅដល់បេះដូងរបស់ស្វាមីដោយអាយឌីណាក៏បានតាមដែលនាងចង់បណ្ដុះវាឲ្យកើតឡើងតែវាត្រូវតែឆ្លងកាត់តាមរយៈក្តីស្រឡាញ់នឹងការពេញចិត្តមិនមែនដោយចរិតអវិជ្ជមានដាក់វិន័យនឹងចាំតែចាប់កំហុសនោះទេ
រិយាអាចបញ្ចុះបញ្ចូលឲ្យស្វាមីធ្វើអ្វីក៏បានភរិយាគួរផ្ដល់ចំណាប់អារម្មណ៍លើទូនីតិការងាររបស់ស្វាមីយ៉ាងឆ្លាតវៃនាងគួរតែស្វែងយល់ពីលក្ខណៈការងារនោះនឹងកុំរំលងឱកាសក្នុងការសម្ដែងការយកចិត្តទុកដាក់យ៉ាងឆ្លាតវៃលើរាល់រឿងរ៉ាវដែលជាប់ទាក់ទងនឹងប្រភពដែលស្វាមីរកប្រាក់មកចិញ្ចឹមជីវិតហើយលើសពីអ្វីៗទៅទៀតនាងមិនគួរធ្វើជាមនុស្សម្នាក់ក្នុងចំណោមភរិយាដែលនិយាយជាមួយស្វាមីរបស់ខ្លួនដោយសរុបតែខ្លួនឯងក្នុងទំនងដែលថាប្តីរកប្រាក់សម្រាប់ឲ្យប្រពន្ធចាយតែសូមកុំមករំខានចិត្តខ្ញុំដោយរអ៊ូរទាំថាប្តីរកលុយបានដោយលំបាកលំបិនអ្វីនោះខ្ញុំមិនចង់លើទេបើភរិយាមានភ្នត់គំនិតបែបនេះវាក៏នឹងដល់ពេលដែលស្វាមីរបស់នាងលែងខ្វល់ថានឹងខំរកប្រាក់មកផ្ទះច្រើនប៉ុណ្ណាទៀតហើយវាអាចនឹងដល់ពេលដែលគេឈប់យកវាមកផ្ទះទាំងស្រុងតែម្ដងខ្ញុំគិតថាភរិយាដែលឆ្លាតនឹងយល់ថាខ្ញុំចង់មានន័យដោយមិនដាច់មិនខានបន្ទាប់ពីរៀបការនារីនារីខ្លាចជាអ្នកកាន់ភិហ៊ុនធំក្នុងក្រុមហ៊ុនប្រសិនបើនាងចង់សម្ពន្ធជាមួយស្វាមីដោយគោលការណ៍ស្មារតីរួមពិតប្រាកដនោះនាងនឹងនៅតែដាក់ពិន្ទុលើសញ្ញាឆ្នោតភិហ៊ុនទៅតាមការពេញចិត្តរបស់នាងដរាបណាអាពាហ៍ពិពាហ៍នៅតែមានអតិភិបភរិយាដែលឆ្លាតនឹងគ្រប់គ្រងធុរកិច្ចរបស់ក្រុមហ៊ុនដោយត្រៀមថវិកាយ៉ាងល្អិតល្អន់នឹងមិនចាយវាច្រើនជាងប្រាក់ចំណូលដែលបានទទួលនោះទេមនុស្សជាច្រើនមានជីវិតអាពាហ៍ពិពាហ៍ដែលដំណើរការទៅមុខយ៉ាងរដាក់រដប់ដោយសារតែក្រុមហ៊ុនអស់ប្រាក់នេះមិនមែនត្រឹមតែជាការពិតដែលមិនចាំបាច់ពិសោធន៍ឡើយក្នុងការនិយាយថានៅពេលភាពតក់ក្រមកគោះទ្វារផ្ទះហើយនោះក្តីស្នេហាក៏ពាក់ស្បែកជើងហើយរត់គេចចេញទៅតាមមាត់ទ្វារក្រោយមិនខានដែលស្នេហាប្រៀបដូចជារូបភាពដែលស្រស់ស្អាតដូច្នោះវាត្រូវការធ្វើឲ្យល្អស្រស់ស្អាតដោយភិហ៊ុនជុំវិញនិងពន្លឺដែលស័ក្តិសមវាត្រូវការការដាំដុះនិងអាហារដូចជារូបកាយដូច្នោះដែរក្តីស្នេហាមិនអាចរុងរឿងបានដោយការមិនរវីរវល់ការរអ៊ូរទាំការចាប់កំហុសឬការបង្គាប់បញ្ជាពីភិក្ខុណាមួយឡើយក្តីស្នេហារុងរឿងបានល្អបំផុតនៅកន្លែងដែលស្វាមីភរិយារបស់គេផ្ដល់អាហារដល់វាតាមរយៈភាពចុះសម្រុងគ្នាទៅលើគោដៅភរិយាដែលចងចាំរឿងនេះនឹងអាចនៅតែជាបុគ្គលមានឥទ្ធិពលខ្លាំងបំផុតលើជីវិតស្វាមីរហូតទៅចំណែកភរិយាដែលភ្លេចរឿងនេះអាចមើលមិនបានទេពេលដែលស្វាមីរបស់នាងសម្លឹងមើលទៅជុំវិញខ្លួនដើម្បីរកឱកាសក្នុងការបដូរនាងជាមួយរថយន្តស្រីថ្មីជាងមុននេះបើប្រើពាក្យពេចន៍តាមបែបឧស្សាហកម្មរថយន្តស្វាមីមានការទទួលខុសត្រូវក្នុងការរកប្រាក់ចិញ្ចឹមជីវិតតែភរិយាអាចនឹងមានការទទួលខុសត្រូវក្នុងការកាត់បន្ថយភាពរាំងស្ទះនិងភាពតានតឹងធុញថប់ដែលស្វាមីត្រូវប្រឈមក្នុងការងាររបស់គេវាជាការទទួលខុសត្រូវដែលភរិយាអាចជួយបន្ធូរបន្ថយដោយការបង្កបរិយាកាសសប្បាយរីករាយនៅក្នុងផ្ទះឬដល់ចូលរួមការងារសង្គមអ្វីក៏ដោយដែលមានអំណោយផលដល់ការងាររបស់ស្វាមីភរិយាមើលឃើញការទទួលខុសត្រូវក្នុងទំនងដែលថាផ្ទះគឺជាទីកន្លែងមួយដែលស្វាមីអាចទម្លាក់បន្ទុកធុរកិច្ចឬក្តីព្រួយបារម្ភពីទូនីតិការងារហើយមានក្តីសុខជាមួយភាពមនោរម្យដែលមានតែក្តីស្រឡាញ់នឹងក្តីពេញចិត្តរហូតដល់ភាពយោចិត្តដែលភរិយារកមកឲ្យភរិយាដែលធ្វើតាមគោលការណ៍នេះ
នឹងក្លាជាអ្នកមានប្រាជ្ញាដោយអ្នកប្រាជ្ញនឹងកាន់តែមានស្ដោចស្ដំឡើងដែលទំនងជាបានច្រើនលើសពីព្រះរាជនីទៅទៀតខ្ញុំក៏នឹងដាស់តឿនភរិយាផងដែរថាកុំបណ្ដោយឲ្យសភាវៈគិតនៃភាពជាម្ដាយចូលមកជំនួសក្តីស្រឡាញ់របស់នាងចំពោះស្វាមីដោយប្រគល់ក្តីស្រឡាញ់និងការយកចិត្តទុកដាក់ទាំងអស់របស់ខ្លួនទៅឲ្យកូនកូនពេកព្រោះកំហុសឆ្គងនេះបានធ្វើឲ្យផ្ទះដួលរលំអស់ច្រើនមកហើយវាអាចទៅបំផ្លាញផ្ទះណាមួយក៏បានដែរបើភរិយាមិនព្រមយកចិត្តទុកដាក់ជៀសវាងពីកំហុសឆ្គងដែលភរិយាជាច្រើនបានធ្វើដោយការផ្ទេរក្តីស្រឡាញ់របស់ខ្លួនពីស្វាមីទៅឲ្យកូនកូនវិញនោះក្តីស្រឡាញ់របស់មនុស្សស្រីបើវាជាក្តីស្រឡាញ់ដែលត្រឹមត្រូវនោះវានឹងមានបរិមាណច្រើនគ្រប់គ្រាន់ក្នុងការប្រគល់ឲ្យទៅទាំងកូនកូននៃស្វាមីរបស់នាងហើយមានតែភរិយាដែលមានក្តីសុខប៉ុណ្ណោះដែលនឹងមើលឃើញថាក្តីស្រឡាញ់របស់នាងមានច្រើនគ្រប់គ្រាន់ក្នុងការប្រគល់ឲ្យទៅទាំងស្វាមីនិងកូនកូនរបស់នាងដោយការលះបង់និងដោយមិនលំអៀងឲ្យទៅខាងណាម្ខាងម្ខាងឡើយបញ្ហាគ្រួសារអាចកើតឡើងនិងអាចខ្លាចទៅជាដូច្នោះក្នុងគ្រប់គ្រួសារប៉ុន្តែក្តីស្រឡាញ់គួរតែជាចៅហ្វាយនាយដើម្បីថែរក្សានៅពន្លឺភ្លឺស្វាងនៃក្តីស្រឡាញ់ឲ្យចែងចាំងឡើងពេលនោះរឿងរ៉ាវដតីផ្សេងផ្សេងទៀតគ្រប់រឿងក៏នឹងប្រែកែសម្រួលរូបទម្រង់របស់វាឲ្យខ្លាចទៅជារូបភាពដ៏ជាទីប្រាថ្នាខ្ពស់បំផុតអត្ថបទនេះខ្ញុំដកស្រង់ចេញពីសៀវភៅកូនសោអ្នកមានត្រង់ទំព័រទី149ដល់152ដោយសារតែខ្ញុំពងតាអានទៅខ្ញុំក៏មានអារម្មណ៍ថាវាប៉ះក្នុងចិត្តរបស់ខ្ញុំខ្ញុំគិតថាចង់ចែករំលែកទៅដល់មនុស្សស្រីជាច្រើនតែពួកគាត់ក៏ពងតែមើលរំលងនៅអ្វីដែលពួកគាត់បានធ្វើសប្តាហ៍ថ្ងៃនៅក្នុងក្រុមគ្រួសារនៅពេលដែលមានស្វាមីហើយដល់ពេលហើយមានកូនពួកគាត់ក៏ផ្ទេរក្តីស្រឡាញ់ទាំងអស់ទៅឲ្យកូនដោយអត់ខ្វល់ពីស្វាមីនឿយហត់ពីមកពីធ្វើការមកពីរកប្រាក់កម្រៃជូនក្រុមគ្រួសារទាំងមូលពេលខ្លះក៏មានភរិយាមួយចំនួនគាត់ចូលចិត្តលោលតន់រញ៉េរញ៉ៃចំពោះស្វាមីដែលគាត់មកពីធ្វើការហត់នឿយហើយគាត់បន្ថែមបន្ទុកលើស្វាមីទៀតទាំងដែលមិនបានជួយសម្រាលបន្ទុកស្វាមីទេអារម្មណ៍នេះខ្ញុំមិនអាចយល់ច្បាស់ពីព្រោះថាខ្ញុំអត់តន់មានស្វាមីតែខ្ញុំបានមើលឃើញគំរូពីមិត្តភ័ក្តិពីបងស្រីខ្ញុំពីមនុស្សជុំវិញខ្លួនខ្ញុំហើយនៅពេលដែលខ្ញុំកំពុងតែអាននៅក្នុងពេលនេះខ្ញុំក៏នឹកឃើញថាគួរតែចែករំលែកជូនដល់មនុស្សស្រីទាំងអស់ដែលកំពុងតែមានស្វាមីដែលកំពុងតែមានកូនហើយយល់ដឹងពីអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើនៅពេលដែលខ្ញុំបានអានចប់ខ្ញុំនឹងសម្រង់ចេញជាអត្ថបទជូនអ្នកទាំងអស់គ្នាស្ដាប់ទាំងអស់មកនៅក្នុងសៀវភៅកូនសោអ្នកមាននឹងអូខេខ្ញុំមានតែប៉ុណ្ណេះចែករំលែកជូនអ្នកទាំងអស់គ្នាអរគុណដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ពេលនេះសូមអរគុណសូមសំណាងល្អទាំងអស់គ្នា